ស្វាគមន៍មកកាន់ Channel Cake Money Online អូខេហើយថ្ងៃនេះដែរខ្ញុំកម្មវិធីមួយដែលត្រូវលើកបានទីដែរជាមួយកម្មវិធីនោះអូខេហើយគឺកម្មវិធីនេះអូខេនោះតោះអ្វីក៏មកខោពីយកទៅដំណើរក្នុង Play Store អានក្នុង Android iOS ជាងអាច download បានទាំងពីរអូខេបើសិនជាពួកម៉ាក់អូនរបស់គ្នាចង់ download គឺយើងអាចទទួលបានcoin ទេអូខេបើសិនជាពួកម៉ាក់អូនរបស់គ្នាdownload តាម link របស់ខ្ញុំនៅខាងក្រោម description នឹងទទួលបាន100 coin ពីកម្មវិធីនេះអូខេនេះគឺជាកម្មវិធីមួយហ្នឹងដែលគេតម្រូវឲ្យពួកបងប្អូនទាំងគ្នាចំនួន2លានដុល្លារសម្រាប់ការចុះឈ្មោះជាមួយកម្មវិធីហ្នឹងអូខេហ្នឹងហើយតើឥឡូវចូលទៅក្នុងកម្មវិធីនេះទាំងគ្នាអូខេបើសិនជាពួកបងប្អូនទាំងគ្នាតន download កម្មវិធីហ្នឹងទៅទាំង Android ទាំង iOS គឺអាច download បានតែពីរអូខេហ្នឹងហើយជាដំបូងដោយសារតែខ្ញុំបាន download ជាមួយកម្មវិធីហ្នឹងរួចហើយអញ្ចឹងពួកបងប្អូនរបស់គ្នាអត់បាន download ហ្នឹងអាចចូលទៅ download បានអូខេឬក៏អាចចុចនៅខាងក្រោម link description របស់ខ្ញុំដាក់ហ្នឹងនឹងទទួលបាន coin ហ្នឹងអូខេហ្នឹងហើយតើឡៃចុចបាល់តោះគ្នាចូលទៅក្នុងកម្មវិធីរបស់គ្នាអូខេណៃនៅពេលដំបូងពួកម៉ាបងប្អូនគ្នាមកដល់ទម្រង់បែបនេះចាំតិចបើសិនជាពួកម៉ាបងប្អូនគ្នាចុចតាម link របស់ខ្ញុំហ្នឹងហើយជាដំបូងបើសិនជាពួកម៉ាបងប្អូនគ្នាចុចតាម link របស់ខ្ញុំហ្នឹងគឺពួកម៉ាបងប្អូនគ្នាច្បាស់ជាលោតទម្រង់បែបនេះដើម្បីឲ្យចុះឈ្មោះហ្នឹងអូខេនៅពេលដែលលោតទម្រង់ហ្នឹងសូម log in ជាមួយនឹង Google Plus របស់យើងនេះចុចកន្លែងហ្នឹងតែគឺមានលោត sign in ជាមួយនឹង Gmail របស់យើងហ្នឹងអូខេហើយនៅពេលដែល sign in ហើយគឺវាលោតជាទម្រង់បែបនេះដើម្បីឲ្យទៅកាន់ការ download ចំពោះ Android និង iOS អូខេអញ្ចឹងចុចតែកន្លែងពាក្យនេះតែគឺវានឹង download ហើយអូខេនៅពេលដែល download ហើយពួកម៉ែបងប្អូនអ្នកចូលទៅក្នុងកម្មវិធីនោះសូមចុចពាក្យ line នេះតែចុច2ដងពាក្យ line ហ្នឹងដូចគ្នាអូខេហើយមកកាន់កន្លែងនេះវិញគឺគេឲ្យពួកម៉ែបងប្អូនអ្នកទាយចំនួនកីឡាបាល់ទាត់អូខេទាយ free អញ្ចឹងអាចទាយបានបើសិនជាទាយត្រូវគឺនឹងទទួលបានលុយពីការទាយហ្នឹងអូខេនៅពេលបើសិនជាខ្ជិលទាយចុច find កន្លែងទៅអូខេហ្នឹងហើយហើយចំពោះនៃការចូលទៅក្នុងកម្មវិធីហ្នឹងគឺឲ្យlog in ជាមួយនឹង Google Plus ម្ដងទៀតជាមួយការនេះlog in ម្ដងហ្នឹងទៀតគឺហើយគឺចូលទៅក្នុងកម្មវិធីហ្នឹងតែម្ដងអូខេតោះឥឡូវចូលទៅក្នុងកម្មវិធីហ្នឹងតែម្ដងជាមួយកម្មវិធីហ្នឹងអូខេចាំតិចតែនៅពេលដែលពួកម៉ែបងប្អូនគ្នាចូលទៅក្នុងកម្មវិធីហ្នឹងសូមចូលឡើងនេះដើម្បី log in ជាមួយនឹង Google Plus ឡើងទៀតអូខេហើយ check នៅពីបាល់ឡាយនេះតែចំនួននេះគេគិតជា MC ខ្ញុំទទួលបាន100 MC ដែលសារតែខ្ញុំចុះឈ្មោះជាមួយនឹងតាម
តាម link របស់គេអូខេខ្ញុំចុះឈ្មោះតាម link របស់គេហើយយើងអាចឆេញមកអាចឆេញមក BTC នឹងបានអូខេយើងអាចឆេញទៅយើងអាចចុចទៅគឺយើងអាចឆេញបានឯនេះគឺក្រមនេះអូខេនឹងហើយជាមួយនឹងការចុះឈ្មោះបើសិនជាពុកម៉ែបងប្អូនរបស់អ្នក download នៅក្នុង Play Store ហ្មងពុកម៉ែបងប្អូនរបស់អ្នកបានអត់ទទួលបានអឺ 100MC នឹងទេអូខេនឹងហើយហើយជាមួយនឹងការអឺចង់ដាក់លុយជាមួយនេះអាចចុចនៅកន្លែងនេះ Cloud ទី3នឹងជាមួយការដាក់លុយអូខេនឹងហើយមកការដាក់លុយអាចដាក់លុយបាននឹងហើយគឺកន្លែងនេះហើយអឺជាមួយនឹងណែនាំសមាជិកអាចចុចពាក្យ like invite friend នឹងមកហើយចុចពាក្យ like នេះមកអឺហើយចុចយក like gmail មកអូខេណៃសូមចាំតិចតែងដែរតើតែចង់ error ទីអូខេហើយពេលឯហ្នឹងពួកបងប្អូនរបស់គ្នាអាច copy link ចឹងមកនេះចាំតិចអូខេអាច copy link នៅកន្លែងហ្នឹងមកដើម្បីណែនាំសមាជិកអសេមសេមទៀតឲ្យចុះឈ្មោះតាម link របស់យើងហ្នឹងនឹងទទួលបានលុយចេញពីអទីពីកម្មវិធីមួយណាអូខេសំទោសមិញដែលសារថយជុលហ្នឹងហើយពួកម៉ែបងប្អូនរបស់គ្នាអាចផុសរូបបានចុចកន្លែងអឺខ្មៅដៃនេះអូខេខ្មៅដៃនេះហ្នឹងហើយអាចផុសរូបបានតែផុសរូបហ្នឹងគឺយើងមិនតន់អឺបានលុយទេនិយាយទៅមិនតន់ដំណើរការអាចបានលុយចេញពីកម្មវិធីហ្នឹងបានទេអូខេហ្នឹងហើយគឺកម្មវិធីនឹងការអឺនេះដំបូងគឺគេដាក់ចំនួនលុយ2លានដុល្លារសម្រាប់ការចុះឈ្មោះជាមួយនឹងអឺកម្មវិធីនឹងអូខេហ្នឹងហើយអឺនេះគឺចំនួន2លានដុល្លារសម្រាប់អឺការណែនាំសមាជិកអូខេមកដូចជា20អឺអី10 coin អូខេគឺ100 coin ស្មើនឹង210 cent ហ្នឹងហើយចឹងកម្មវិធីហ្នឹងគឺសម្រាប់ការណែនាំសមាជិកឲ្យការមើលការឯហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយសម្រាប់ថ្ងៃនេះអូខេហ្នឹងហើយបើសិនជាពួកបងប្អូនគេថាចាប់អារម្មណ៍ក៏ចូលចិត្តអាចចូលឈ្មោះតាម link របស់ខ្ញុំបានហ្នឹងហើយដែលចង់រកលុយជាមួយកម្មវិធីនេះអូខេហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងទេអឺកុំភ្លេចជួយ like ហើយនិងអឺ subscribe ដែលស្ញាប់ដល់ដើម្បីទទួលវីដេអូដែលថ្មីៗពី channel Gaming Online អូខេជួបគ្នានៅវីដេអូក្រោយ